អស់ពីពងស្មោះអស់ពីថ្លើមប្រមាថតែបែរត្រូវឈឺចាប់ដោយស្លំទាំងជីវិតនៅមើលរំលងស្នេហ៍លែងមានអារម្មណ៍កង់ក្តៅព្យាយាមស៊ីជុំរើតែគ្មានផ្លូវដូចដើមប្រឹងពន់យល់ហេតុផលប្រឹងធ្វើល្អគ្រប់យ៉ាងក្តីស្រឡាញ់ធ្លាប់សាងព្រួយប្រែអង្គអមរាកូនមកវិញហើយចាកូនម៉ាក់កូនត្រឡប់មកវិញហើយម៉ាក់ដឹងខ្លួនហើយម៉ាក់មិនហើយម៉ាក់ដឹងខ្លួនហើយជួយផងមីងម៉ាក់កាន់ដែរមកញ៉ាំបើលឹកគាត់ឯណាម៉ាក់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 ម៉
สำหรับฮายจังฮาวสังคมธรรมะช่วยเรียบจำเสรเสรเอาก่อนบ้านสำหรับเด็กบ่มน้องพองนี้ก้มถอยก่อนครั้งนี้ยังไม่มันคลั่งเตะไม่ก็มันคลั่งโดยเปมอนเตะไอ้จับมันเตะปีมอนไอ้ประมาทเมืองยิ่งเจสได้บรรโตยังกรบแมบยัง
ចាំបានអត់ពីមុនឯងដៀលយើងថាយើងស្រឡាញ់លុយទ្រព្យសម្បត្តិឯងខ្លាំងណាស់ប៉ុន្តែឯងក៏មិនខំពីយើងប្រមាណដែរស្មាត់តែយើងអត់ដឹងមែនដោយសារតែឯងឃើញថាយើងជាកូនអ្នកមានតាប់ឯងប្រមឯកូនឯងនេះវាមករៀបការជាមួយនឹងយើងចាំបើយើងក្រអាចទេមិនថាសំឡេងល្អទេដែលយើងវាឆ្លាតនេះយើងវាឆ្លាតយើងដឹងមុនដឹងហេតុការថាគ្រួសាររបស់យើងត្រូវបរាជ័យត្រូវខ្សែធនតើកូនមករៀបកំរងរស់នៅជាមួយនឹងផ្ទះអ្នកក្មេងហើយក៏ប្រាគ្រប់វិធីសាស្ត្រល្បិចកលទាំងអស់ឲ្យគ្រួសារអ្នកក្មេងឆ្លាញ់កូនហើយគ្រប់គ្នាក៏ភ្លើឆ្លាញ់កូនមែនទេហើយតែឯងតែគ្រប់យ៉ាងមកពីឯងគ្រាន់តែគ្រួសារយើងនឹងយកធ្លាក់ខ្លួនភ្លាមឯងក៏បច្ចេះកូនឯងឲ្យវាលែងយើងអញ្ចឹងឯងហាឯងក៏មិនខំយើងប្រមាណដែរឯងក៏ស្រឡាញ់លុយដូចជាយើងដែរថាមិនខុសគ្នាទេណាយើងអាក្រក់ឯងក៏អាក្រក់ដូចគ្នាហើយយើងប្រាក់មួយទៀតណាកុំគិតថាយើងចង់នៅផ្ទះនេះប្រមាណយើងមិនចង់នៅសុខបីតែបន្តិចណាទេយើងធុញយើងវាមានសម្ពាធខ្លាំងណាស់តែយើងចាំចាំថ្ងៃមុនយើងបានគ្រប់យ៉ាងពីទីនេះហើយយើងក៏ចេញពីទីនេះមិនជន់នៅកន្លែងណាទៀតទេវ៉ៃហើយដល់ពេលនោះយើងនៅទៅនៅស្រុកគេហើយយើងក៏បោះបង់ក្បាលកូនប្រុសឯងចោលឲ្យវានៅតែតើតាម្នាក់ឯងទៅហើយហើយមកដល់ពេលនោះអ្វីអ្វីគ្រប់យ៉ាងនឹងខ្លាចជារបស់យើងទាំងអស់ស្អីគេមុននេះបន្តិចឯងនិយាយថាម៉េចចោះសម្បត្តិគ្រប់យ៉ាងបានលើឯងចឹងហ៎ចោះយើងជិះកូនភាសាច្បងក្នុងផ្ទះនេះຕົកនៅណាហ៎ស្អីគេឯងគ្រាន់តែជិះកូនភាសាមកជំនួសគេសោះណាញ់អាចមានសិទ្ធបានត្រួតសម្បត្តិក្នុងផ្ទះនេះដែរចឹងហ៎យើងគិតថាប៉ុន្តែយើងចូលនៅក្នុងផ្ទះនេះសកោះនេះតាឯងគិតថាម៉ាក់ព្រមមកគល់ឯងណែអូមែនហើយយើងភ្លេចគិតទៅថាឯងវានេះខួរក្បាលវាអានវាខ្សោយអេតែយើងអបកាន់ទេណាព្រោះថាកម្រិតការអប់រំវាទៀបដាល់ដែរអេតែថាពិបាកដែរឯងព្រោះថាប្តីយើងនិងប៉ាក្មេងឆ្លាញ់គ្នាចាក់ទឹកមលិចបែបនេះឯងគិតទេថាប្តីរបស់ឯងមានឈ្មោះក្នុងបញ្ជីមរតកគ្រួសារដែរបើប្តីរបស់ឯងគ្រាន់តែជាកូនប្រុសចាំម្សៀតគ្មានបានការគ្មានប្រយោជន៍ហើយវាគ្រាន់តែជាមនុស្សប្រុសដែលចាំតែស៊ីពេពីក្រោយយើងតែប៉ុណ្ណោះឈប់ភ្លាមឯនេះមកឈរទះតបគ្នាមកម៉ាក់ក្មេងអញ្ចឹងគាត់ថាសមដែរបងអូនអូនមានអារម្មណ៍ថាពពោះនេះអូយយ៉ាងម៉េចអីជួយពូជួយទៅក្នុងផ្ទះសិនទៅមកពីថ្ងៃមកពីណាមកដឹងអត់នាងនោះវាមើងងាយអូនមើងងាយបងខ្លាំងណាស់អូនវាឈឺចិត្តជំនួសបងនោះមានអារម្មណ៍ដាក់ផឹកស៊ីទៀតហ៎ហ៎បែបហ្នឹងឲ្យតែមកដល់ផ្ទះគឺអញ្ចឹងសួរថានរណាចង់មកណែធ្វើភ្លើ
ឬក៏ភ្លើឲ្យប្រកបបងឲ្យជាអ្នកភ្លើជាអ្នកភ្លើឲ្យគេប្រើសម្លេងផ្អែមបោកប្រើបាននេះមកដឹងហ៎តិចទៀតនាងនោះវាមិនផ្លាច់ព្រោះសាច់ទាំងមូលដោយសារភាពប្រមឹករបស់បងឯងហ្នឹងគ្មានអ្នកណាផ្លាច់ណៃបាននេះបើណៃមានសតិជាងនេះមួយថ្ងៃមួយថ្ងៃធ្វើឲ្យខ្លះទៅក្រៅពីរករឿងតាមចាប់ប្រហប់ដៃណែបើតំណេខ្លាំងណាស់ហ៎នោះទៅស្ទុំវិញទៅបើធន់នឹងតំណាក់ជាលោកស្រីនៅផ្ទះនេះពេកពេកនេះបានអ្នកផ្សេងនិយាយខ្ញុំខឹងឯងថាជិះពាក្យតែប្តីខ្លួនឯងនិយាយនេះខ្ញុំមិនឈឺចាស់ខំទៅផ្ទះមនុស្សមួយប្តីខំចាក់គ្រួសារមកតាមប្តីតែប្តីធ្វើច្រឡាក់បែបហ្នឹងឲ្យខ្ញុំនៅស្ងៀមមិនកើតដឹងអត់ថាគ្រប់យ៉ាងខ្ញុំធ្វើនេះគឺដើម្បីណែដើម្បីបងហ្នឹងឯងខ្ញុំធ្វើគ្រប់យ៉ាងនេះគឺចង់ដណ្ដើមការស្រ័យប៉ាខ្វែកឲ្យបងណាតែមិនអីមិនដែរខ្វល់ទេបាញ់ខ្វាត់តែរឿងកោសស្ពតមនុស្សស្រីខ្ញុំណានឹងលែងអ្នកនេះឯងខ្ញុំធុញនឹងចរិតរបស់នាងឯងយូរហើយត្រៀមខ្លួនណាយើងអបកាន់តែនេះព្រោះថាកម្រិតការអប់រំវាទាបដល់បីអេតែថាពិបាកដែរឯងព្រោះថាប្តីយើងនឹងប៉ាក្មេងឆ្លាញ់គ្នាចាក់ទឹកមនុស្សបែបនេះឯងគិតទេថាប្តីរបស់ឯងមានឈ្មោះខ្លឹមបញ្ជីមរតកគ្រួសារដែរបាក់ដែររបស់ឯងគ្រាន់តែជាកូនប្រុសចាំមកទៀតគ្មានបានការគ្មានប្រយោជន៍ហើយវាគ្រាន់តែជាមនុស្សប្រុសដែលចាំតែស៊ីពេពីក្រោយយើងតែប៉ុណ្ណោះអ្នកម៉ាក់ក្មេងនេះកូនប្រុសម៉ាក់បានមកសុំខ្ញុំលែងលះគ្នាប៉ុន្តែកូនប្រសាម៉ាក់ម្នាក់នេះក៏មិនទៅអាឡោះអាឡៃស្អីដែរនេះក្រៃម៉ាក់ខ្វៃប្រាប់ថាឲ្យខ្ញុំនោះនៅក្នុងផ្ទះនេះធ្វើជាលោកស្រីយ៉ាងមានក្តីសុខហើយចុះពេលនេះនេះជាស្អីនេះជាស្អីហ៎ម៉ាក់ស្មេចតាំងពីខ្ញុំចូលមករស់នៅក្នុងផ្ទះនេះខ្ញុំមិនដែលមានក្តីសុខម្ដងណាទេហើយគ្រប់គ្នាក្នុងផ្ទះនេះគឺសុទ្ធតែដឹងអាកូនប្រុសរបស់ម៉ាក់គឺសាហាយស្មន់ជាមួយវាប៉ុន្តែគ្រប់គ្នាធ្វើភ្លើធ្វើថ្លង់មិនដឹងមិនលឺព្រោះខ្លាចបាក់មុខមាត់គ្រួសារទាំងតែគ្រួសារនេះមានអ្នកខ្មៅងឹតស្អុយរលួយគួរឲ្យស្មោះគ្រប់ម៉ាក់ខ្មៃគិតថាម៉ាក់ខ្មៃធ្វើបែបនេះវាអយុត្តិធម៌សម្រាប់កូនប្រសាម្នាក់នេះអត់ម៉ាក់ខ្មែងឆ្លៃមកម៉ាក់ខ្មែងចាក់ឆ្លៃមកមិនអាចទៅធោះពេកទេហ៎ចាក់ឆ្លៃមកម៉ាក់ខ្មែងប៉ុន្តែកូនប្រសាម្នាក់នេះក៏មិនល្ងងឲ្យពួកអ្នកឯងបោកបានទៀតដែរអ
ngay để mạng không ế lại vì lời căm trời đá khi không chỉ đã thuê hai tháng ngay để mạng không ế bôi cưng sầm một nụa cờ cô mà sao mà nẹ nị chỉ nẹ đã đá tam bát tam tam bát cho ai mạng không ế từ tam bát không dạng lớn na còn tay để sang mạng không ế cảm cơ vì sao mà mặc mày hay giang mày giang mày mặc mày nấc xăm đó mày nè surprise nè mày nè không surprise ấy nè vì cứ chỉ cá bớt không phải là ai nè mẹ nè hai ngày nay con và sao mới nè con mình tụt mặt không ai nơi ruột tiện đây ruột thả mặt không mấy không biết bật giáo mặt này cha mẹ cứ mặt ta chỉ nẹp vào đài không nhóm mặt chỉ nẹp vào không nhóm thác cùng áo tụt mà để áo bật giáo ở đất bay luôn mặt này cha mẹ tay con và sao mẹ nè cứ chạm lòng khô cho bạn nè bật tay mong đừng mặc mấy tứ mẹ chăm mẹ chui tê sứt đừng cho sầm mặt tình ơ à không phải sao mẹ đi phong nè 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 mẹ nè nè mặc vào mấy nè chạm giờ đây mà cùng rừng ấy nè mặt mẹ nè mặt phải mà tam sủng đồ mau nè tam sủng đồ tam công và sang mà nè vơ tẹn á hả nhưng chẳng đằng đó hai bây để phó tăng với tựa ô xa đập hiệp tẹn á tớ đó đây bồ ly nâng mình là vậy cạn làng tên nó chạy em liếm anh mày nhớ nghe hay giờ là ngốc nghe đại trus đập bằng chi anh rụp giáng nhưng lần ngón bọc lơ bạn đang hay tớ ban chiếp đấy chết ta trong lên rồi hôn bạn đây thầm mất hả bạn đây thầm mất ai bọc ra dương này hả ai bọc ra dương mày này ai bọc ra dương này hả mày này anh cả thai dương là ngốc ba học ca đợt đang kê mà đợt đoạn trong sống bạc hai trời bạc anh sang nghe nè là ngốc hả mày còn là ngốc mẹ anh cả thai giọt cả giáo đây rồi bỏ mình nô đây vì ca đây là ca nó chừng được sạp nè tới ai mẹ thử quý
cứ tự kê phòm một cô trọc sợ mắt ai anh chăng ấy. Nếu là ngưng sao mấy tự con khắp anh biếm này đấy. Cô với nó đặng này. Anh kết đấy. Tha thức quá bạc này mà xâm rạch. Mà bán xâm rạch nhé. Dừng thơ bao nhiêu hả hay. Cô tài bên đi. Anh hộp bay hai. Đà bè đại anh trời chụp cục hai nè. Hai prom tụi tôi qua cả bắt tay. Thả anh chẳng dương hao gì. Chẳng hao có tay. Dựng đạp hơi tỏi sao nè. Tại mà ấy mà ai bắt đằng hay nữa. Ta là mong tại anh đang luôn nữa. Dương cậu bán phượng bạp anh chạy đấy. Vì xăm là ngốc, xăm là trời đất, xăm là ai nhá. Ai thấy chị đã tranh, cứ chỉ ai. Ơ, mình chăng ấy. Anh sắc xầm lăng mơ mộng dương mến. Nói dân đôi chìa cho đá để ai mà thuộc bác bị môn ai tí. Xâm lăng mơ bên này dân mà nè. Xâm lăng mơ ai chăm. Ai nực đăng. Anh ba đây thầm vậy nhá. Khiêm mình men chỉ cho đá. Đại bóng thuộc bác cơ lòng màu tì. Đại dân chỉ cho đá tay mình nhạc cốt. Đại tay tài thuộc bác anh. Hai đợt đá mà vây bị anh cực giang tiền á. Chẳng mang tì. Mạch này, chớ có chỉ sợ xanh mà không em. Tao có chuyện đằng nát. Ta cứ chỉ ai vui, hay ai nhá. Có lẽ đưa nó một bạn vui đây. Tại anh phơi nhân vụ ấy. Ai mới ổng nó ấy. Ồ oh. Rư môi cỏ. Anh chỉ khiết có đá xâm đạo lục ba không ấy. Anh nhớ cái ba chùm nữa. Đầm bây giờ tôi tốt chùm nữa anh chắc hả. Đang bị sâu anh mà không? Ta bên lì tay anh chứ lạc. Tay cứ vật này nè. Hôm nay hai. Để cậu ta nè. Để cậu á. Vì mình ai tới rồi tên nè. Dương nâng từ hai bảy một anh. Ở kia đơn thả anh cứ chỉ khi ta có. Anh chỉ khi ta có sao lại lục ba không anh. Cứ chỉ anh ta chỉ đã địch cục. Cứ chỉ anh. Chạp ơi. Tôi là sao mà giống thêm á. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
นี่บอกเอาไกลนะไอ้เจี๊ยบคืออันนี้อันนี้ยึดห้องมองอะไรเนี่ยวิจิตรก็สลับปากทำไมวิจิตรก็นะกูวิ่งแม่นะกูวิ่งมาอะไรท่านนี่มามาได้ท่านนี่มาคนละทีนี้ครับมาก็มารอไม่ได้ส่งเนี่ยคนนี้จะช่วยบังเพลินนะปุ๊บเลยปุ๊บเยอะนึงจับไปทีนาการตามไปทีบ้านลูกไปเลยวุ้ยมันปฏิเยอะแบบจะคิดตะกอเนี่ยเนี่ยบ้านจะคิดตะกอเตะด้านน้ำปลาหมกไอ้หมกข้างได้ช็อตได้เนี่ยครัวมวยหมกปีไปเจี๊ยจำกันใหญ่จะบ้านนะเบอร์ไอ้เห็นตัวเนี่ยนี่เขาแจ๊ดเต็ดมันยูมันฉับแต่เนี่ยประกาศจะอันตรายหมกข้างชดเพื่อเจ้าหนี้ได้สักใส่ไปสักนิดเต้ไปหนบอกเอาไปย้ายเป็นนะวิ่งหลังจักรบอมข้าเลยอันเท่เลยอันเท ตั้มปัตเตอร์หน้าดิ้งเด็ดใสอะโคเคิลน่าตาสงสัยการสลับบารุประทมไหมมินจบแปะปอนจมูกเนี่ยเนียงพอมดังนี่ฮ่าไอ้สายหินติ๊กชอบแต่เนียงชอดได้อะไรจับบ้านหนึ่งตัวหนึ่งแผนกเชิงเอาไปซ้ำหมกใช่ไหมนี่นุ่มตอนบัดไปที่นะชับสำราญทั้งจังบ้องคือออนจังสู่บ่หึงมวยคือเรื่องกระไดบ่หลบป้าด้านในห้อยคือออนคลายเป็ดแมนนี่ออนมันักสมานซะถ้าบ้องทลายเฮียนเถอะไว้กรบยางเถอะไม่เอาตะครุนไอ้บ้านสำราญออนปัจจิคลายแมนนี่ออนก็ถ้าบ้องทลายประกาศเชียเนี่ยสำหรับหลบป้าเชี่ยมแค้นคือออนคลายบอลยกจะล้ำสิมวยหนังออนวิ่งมาแม่จะสนาไรออนเต้นี่วิ่งมาจะกับพ่อออนเต้ออนประกาศจุดจับมาเนี่ยท่านเนี่ยได้สำหรับลูกแป้ประกาศจะบอลคลายจีมันแค้นให้จ้อไปเลยไปเลยมีมันแต่ต่อมาบอลติดออนไปเลยมีมันอับได้ฟอร์มแม่ทำไมได้ออนมาตามออนกันองค์กฐาเยิ้งกวดตายบรรจับเรื่องกระไดตาเน่องค์มารังเมนองค์คลายไม่บรรจเนื้อสกสกองค์หลักเรื่องกระไดบอกป้าตะเวนคือบอกกับเคยได้ถามองค์คลายนั่นไปแต่กอดข้างมุมมามดอมดองเปรียบใบเดาจีเปรียบใบซาเจ้าสันทัดก่อนจังกวดคลายเหม็นเต้นบ้องกับดังไหนถ้าบ้องคล้ายเห็นทั่วกรุบยางปัดไม้นี่คือปัจจัยคล้ายนี่บ้องสมัยเมื่อตั้งในสบายแต่หมักปีการเจอกวนอัดแบบนั้นเฮ้ยบ้องคล้ายในแต่มีกำลังจะสลับเนี่ยหมักเตี้ยจ้าต้องร้อมแต่หลบแปะหลบแปะกอดเกลือจีเมโครซานในประเทศนี้ให้ก่อเจเนกันตรอบในประเทศนี้ได้ยังองกระแทะบ้องคล้ายประกอบจีสำหรับหลบแปะจีมันแค้นเรื่องนี้ไปเลยกับองตาสลายเฉลียวบัคมินพอตังยังมันอาจจะประกันกอดบ้านเด้นี่มาตอนนี้เอากำลังไงชับแต่สมรรถเลยคือ
ឺអត់ទេនេះអូនថ្ងៃនេះអត់ចង់គេងមួយបងអត់ចង់គេងមួយកូនទេព្រោះអូនមានអារម្មណ៍ថាអូននៅភ័យខ្លាចនៅឡើយអូនភ័យអូនខ្លាចអូនចង់គេងមួយបងសិននេះនេះអញ្ចឹងក៏បានដែរឆាប់គេងមុនខ្ញុំទៅខ្ញុំទៅមើលកូនមកផ្លែនតិចតិចខ្ញុំមកវិញស្អីគេនេះកូនអាចបញ្ជាបងបានសឹងតែគ្រប់យ៉ាងអញ្ចឹងហ៎ក៏ល្អដែរអញ្ចឹងខ្ញុំនឹងប្រើកូនបងវល់ក្បាលបងឲ្យដល់ទីបញ្ចប់អេតែថាមនុស្សមានកូននឹងត្រូវខ្ទាតពោះជាមិនខានពោះនឹងត្រូវធំចាំបើយើងមិនធំគេបកកិសងសាយយើងហេមិនបានទេឆោតដែរត្រូវតែរកវិធីម្យ៉ាងដើម្បីចាប់ការរឿងនេះឲ្យវាឆាប់ចប់គូធ្វើបែបណាទៅឆោតដែរអីនឹងកូនអត់តន់គេងទៀតមកចាំម៉ាក់ម៉ែពួកឯងម៉ាក់គេងនៅបន្ទប់ប៉ាកូនមិនបានចាំម៉ាក់ណាកូនហៅអ៊ំតយមកគេងមួយកូនហើយកូនអាចចាំគេងមួយម៉ាក់ម៉ែអីមិនចឹងគេលោកមិនប្រាប់ប៉ាថាតើតើគេងចិត្តម៉ាក់បានកូនគេងលក់ម៉ែឡើយដូចចិត្តវិញចឹងកូនគួយគេប៉ប៉ាសុំមើលតិចមើលអើកូនគូរូបផ្កាដាក់បន្ទុកប៉ុន្តែប៉ាក៏មើលអីកូនគូខុសហើយនឹងឥឡូវអញ្ចេះឲ្យប៉ាប៉ាមើលមកចាំប៉ាប៉ាអ្នកដាក់បន្ទុកហើយមិញប្រប៉ាថាគូផ្កាតែមិនអត់មានឧបការអញ្ចឹងហើយមិនបានមានម៉ាក់ម៉ាក់គ្វីអញ្ចឹងកូនកុំប្រាប់ប៉ាមើលមានរឿងអីចាំប៉ាជួយប៉ាស្រឡាញ់កូនខ្លាំងណាឥឡូវប្រប៉ាបានអត់ថាអត្តន័យក្នុងរូបហ្នឹងមិនខ្លះបានហើយបានហើយកូនតោះបាច់គូទៀតហើយណាឥឡូវកូនឆាប់ចូលគេងស្អែកនេះប៉ាប៉ានាំកូនទៅដើរលេងណាតោះអូខេឥឡូវយើងឆាប់ចូលគេងយកអានេះរៀបចំទុកសិនណាអូខេមកThank you.
តែរឿងរិស័យជាប់គុកជាសាបអីក៏នាងមែននេះលេងលេងមកហើយមិនរត់អីតែមិនពាក់ព័ន្ធជាមួយនឹងខ្ញុំប្រពន្ធមកជាប់គុកនោះខ្ញុំមិនដឹងទេស្អីណាស់មកធ្វើជាកតញ្ញូធ្វើជាប្តីល្អស្អីមួយថ្ងៃហ្នឹងហេណែកុំល្ងងពេកដឹងផងតើវាណាស់ហើយដែលជាអ្នកចង់សម្លាប់ម៉ាក់របស់លោកហេស្អីណាស់ឈួតមែនទេណែឈប់បង្វាយរឿងទៀតទៅនាងនេះល្បិចច្រើនណាស់ដូចជារីសីនិយាយអញ្ចឹងហើយថែមទាំងផ្លុំទៅជារីសីវានឹងសម្លាប់ម៉ាក់ខ្ញុំទៀតក៏តែខ្ញុំនេះទៅលងស្រឡាញ់ហើយជឿលឿនទៅកើតខ្ញុំមិនដឹងថាប្រពន្ធលោកវាល្ងីល្ងើវាខ្លាំងហើយលោកលោកចង់បានប្រុសសម្បត្តិរហូតដល់ចង់គប់ខ្លួនឯងបែបនេះហ្នឹងក៏ល្អដែរបើយើងគិតតាមមួយផ្លូវទៀតវាជាការរបស់លោកក្រែងលោកធន់ថប់នឹងវាខ្លាំងណាស់មែនទេចង់លេងលេះជាមួយនឹងវាខ្លាំងណាស់មែនទេចង់បានសេរីភាពខ្លាំងណាស់មែនទេឥឡូវបានហើយលោកចង់ដើរហឺហាសប្បាយចោលមួយសៀតតាមចរិតរបស់លោកក៏តាមចិត្តតែងឃើញទេឃើញមកសេរីភាពដែរទេមែនខ្ញុំក្បត់រិស័យខ្ញុំចង់លេងលេះជាមួយគេតែខ្ញុំអត់បានចង់ឲ្យគេចូលគុកគេនេះលីទេស្អីគេនេះនៅសុកសុកស្អីចោលបានជាមកធ្វើជាប្តីមហិមាកតញ្ញូជាមួយប្រពន្ធបែបនេះខ្ញុំក៏មិនដឹងទៅនេះមូលហេតុមកពីលោកចង់លេងលះជាមួយនឹងវានឹងហើយបានជាវាភ័យវាតក់ស្លាប់ខំប្រឹងប្រមូលទ្រព្យសម្បត្តិចង់ចេញពីគ្រួសារមួយនេះចាប់ពីពេលនេះតើកុំមកញញាជាមួយជីវិតខ្ញុំទៀតព្រោះថាពេលនេះខ្ញុំមានប្តីដែលស្រឡាញ់ខ្ញុំខ្លាំងខ្លាំងហើយចំណែកលោករស់នៅរៀងខ្លួនពីខ្ញុំតែយល់អីទេរស់នៅរៀងខ្លួនឯងរៀងខ្លួនមែនបានលោកលោកលោកជឿទេថាខ្ញុំហ៊ានដឹងលោកចុកគុកម្នាក់ទៀតសាក់ឡោមកទេសាក់ទេមែនដូចអូននិយាយអញ្ចឹងពេលដែលរីសៃអត់នៅពួកយើងទាំងពីរអ្នកនេះធ្វើអីជាមួយគ្នាក៏បានដែរបងដឹងថាអូនមិនហ៊ានដឹងបងចូលគុកទេព្រោះថាបងចូលគុកអូននេះប្រៀបដូចជាអស់ឆ្នាំជាមួយអារម្មណ៍ចឹងលោកវត្តលេខចាំទេលេខអូយមីងមិនអីនេះមីងសម្រាកសិនណាមីងមិនអីហើយចាំមីងបានញ៉ាំឆ្នាំអត់ណាបរិយានេះរៀងរវល់ពេកអញ្ចឹងក៏អត់បានញ៉ាំឆ្នាំតាមពេលកំណត់ទេតែអត់អីទេមីងជាច្រើនហើយមីងធ្វើຕົកតែពេលណាមីងអត់បានហូបអីឬក៏ថ្ងៃណាគេអត់លក់ទេបានធ្វើຕົកមួយកំបរំមិនណាមីងជាប្រាប់មិញហេតាតាមែញ៉ាំឆ្នាំមៀកនឹងជីហេហើយមិញឈឺក្កះមិញក៏លាក់ថែមទៀតអញ្ចឹងចាណេមិញនឹងក៏សម្រាកនឹងសិនហើយចាំកាងរត់ដល់តែប្រហែលចាំខ្ញុំអ្នកជួយចាប់ចែកទាំងអស់ណាមិញណេខ្ញុំនឹងធ្វើឲ្យឆ្ងាញ់ញីភ្ញៀវណេទុកចិត្តលើខ្ញុំបានអញ្ចឹងមិញមិនខានក្មួយបន្តិចទេណាចាំដល់ពេលរក្សាឲ្យប៉ាគេមកវិញចាំឲ្យគេធ្វើវិញណាចាThank you.
ភ័យរងអីញ៉ាំកើតអាហ្នឹងចង់ផៅថ្មីមែនមើលទៅសុខភាពហ្នឹងក៏អន់រសជាតិណាបើមិនញ៉ាំហ្នឹងក៏ដឹងហើយថាបើមិនសាបក៏ប្រៃដែរអត់តំណងសោះសុកសុកដោយចង់ផៅខ្ញុំសុខតាមថងឯងបងអាចនៅស្រឡាញ់មនុស្សស្រីដែលមានប្តីហើយមានកូនដូចខ្ញុំបានដែរបងនៅទៅស្រឡាញ់ម៉ាក់ម៉ាក់កុំដាស់ម៉ាក់កូនកុំទៅរំខានម៉ាក់មិនបាច់ទៅដាស់ម៉ាក់ទេតែថ្ងៃនេះអ្នកគ្រូណាត់អាណាព្យាបាលទាំងពីរទៅជួបបើម៉ាក់ម៉ាក់ទៅជួបមភៈកូននឹងសើចំអកឲ្យកូនថាគ្រូសាយើងឆ្លោះគ្នាកូនត្រូវរឹងមាំត្រូវរឹងមាំមកដូចម៉ាក់កុំចោះចាញ់ទោះបីជាកូនមិនមែនជាម៉ាក់នេះមកកម្រើកដៃបានហើយមកកម្រើកដៃបានទាំងពេលណាម៉ាក់ពូមើលតែមួយនោះដូចជាអមរាកូនរបស់ពូតាំងពីក្នុងមកតែម្ដងទោះបីជាមុខរបស់ពូនេះខុសគ្នាដាច់យ៉ាងណាក៏ដោយតែវាខ្ញុំមានបំណងថានឹងបានជួបកូនរបស់យើងឆាប់ឆាប់នេះហើយបងឲ្យមើលទេកុំតិចណាស្នេហាខ្ញុំដូចរឿងនិទានគ្មានបានកាជួបលើកណាមានតែការឈឺចាប់នឹងទឹកភ្នែតែអរគុណគេតែចូលខ្លួនមួយផ្លែការឈឺចាប់រៀលដាល់ដល់ស្អែកមិនតន់បាត់នៅតែឆ្ងល់គិតមិនយល់ជាកម្មឬអ្វីបណ្ដាលឲ្យចិត្តស្រឡាញ់គេសឹងស្លាប់ស្រឡាញ់គេមានតែពាក្យថាការឈឺចាប់គួរតែប្រាប់ថាស្រឡាញ់ខ្ញុំវិញទេចង់សួរថាពេលកន្លងធ្លាប់ស្រលាញ់ខ្ញុំទេឬទង្វើល្អល្អគ្រប់ពេលសុទ្ធតែបោកប្រាស់ឲ្យសង្ឃឹមដល់ផ្ដល់ឲ្យស្នាមញញឹមច្បាស់ច្បាស់សុំចម្លើយពិតប្រាកដជាស្នេហាឬវិញបើមិនស្រឡាញ់ក៏គួរតែប្រាប់ឲ្យដឹងមុនមិនរំខានមិនព្រមធ្វើជន់តែផ្ដល់សំពីតមិនបន្ទុំក៏មិនស្អប់កុំលោកផ្លប់ស្គររੂជាស្រឡាញ់ខ្ញុំម្ដង